บาดลุ้นในเนียงจิตติเมตรัยเตะตรงตัวนังซาบอลลูกคนมาแนนได้ยิงบานชอบตัวซับเตะกันสกัดไปจนมือรูปได้สกัดในขนมกาคาปีปาริธานพองหนึ่งสถิตมนุพองคือกัญญาเมียนลิซาเชมบัตส่งจิมบิฟโซลิซาบัตใช่บ้างแต่ตัวยังลองเช่นนี้บ้างบาดมาให้ลิซาเอาคนชาลิซาลิซาเอาแต่รอเปย์สัมเพียมาดองมาดองคือประตูตุ่มรงมกลงไปก็สะยังงอนนั้นยังได้คลายแล้วบาดลิซานั่งไงลิซาเอาไว้แต่ยังจังบานปฏิกรรมปีโอนเป็นนิสัยโดยจิตจมโฮรบมิดาทอมิจิตพองนั่งถัดตาประตูปีลือซาบอลลูกคนมาในนิฮายถัดตาโอนเมียนตุสนาอย่างนั้นได้อาจุมรุ่งเอาตัดจัดบอลยังการแต่คลังในโครงการคาเปียปาริธานโดยก็ถ้วยกระจายสังคมได้เต้นเป็นได้ยูรันไรทำไมประกาศแบบนี้บ้านអរិជិកជាសញ្ញាល្អដែលនយោបាយរដ្ឋថ្មីយើងបានចាប់ផ្ដើមទៅគូពីចំណុចហ្នឹងដែលការប្រតិកម្មកម្ពុជាធ្វើស័កសមលើកម្ពុជានៃការចូលរួមពីប្រជាពលរដ្ឋជាពិសេសយុវជនហ្នឹងក៏លោមកច្រើនហើយក៏ប៉ុន្តែអីដែលយើងចង់ដឹងជាពិសេសពីចំណុចណាកម្ពុជាទៅតើហ្នឹងគឺចង់ដឹងពីនយោបាយមិននៃការចូលរួមការងារសង្គមលោកបាទលោកលីសាយើងនឹងរៀងហាក់បីដូចជាមានសំឡេងរអាក់រអួលតិចដូចជាសេវាហិង្សាតិចក៏មិនត្រូវចាំបងសូមអរគុណសាយលីសាសូមម្ដងទៀតមកបាញ់មិញនេះពេលដែលលីសាលើកឡើងហ្នឹងក៏លាក់លោលសេវាទៅក៏ស្ដាប់បាត់បានសូមរីពីតម្ដងទៀតមកបាទហើយសូមអរគុណវិញណាបងបាទបាទច្បាស់ហើយបាទតែជាការឆ្លើយតបទៅវិញខ្ញុំគាត់តែចង់ដាក់ជាសំណួរទេថាតើនិយមន័យនៃការចូលរួមកិច្ចការងារសង្គមរបស់លោកហ៊ុនម៉ាណែតដែលបានលើកឡើងនេះថាតើមាននិយមន័យបែបណារបស់លោកហ៊ុនម៉ាណែតបែបនាយករដ្ឋមន្ត្រីថ្មីអញ្ចឹងណាព្រោះដោយសារតែពីយើងទៅការចូលរួមរបស់យុវជនហ្នឹងគឺមានការចូលរួមខុសៗផ្លៃពីគ្នាហើយការចូលរួមហ្នឹងគឺជាលំហសេរីភាពដែលការងារសង្គមកន្លែងនេះគឺឲ្យគាត់បានចូលទៅពត់លត់ដំនៃសមត្ថភាពរបស់គាត់និងជាចំណែកនៃការជួយដល់សង្គមពិតប្រាកដដែលមិនមែនទៅដើម្បីអបអរសាទរទៅដល់ក្រុមបព្វណាមួយទេក៏ប៉ុន្តែកន្លែងនេះពេលគាត់ទៅដល់កន្លែងដែលជាការងារសង្គមហ្នឹងគឺជាលំហមួយដែលឲ្យគាត់បានពត់លត់ដំនៃសមត្ថភាពរបស់គាត់ហើយជាចំណែកប្រយោជន៍ជាតិជាភូមិហើយឃើញសរថាសរឃើញខ្មែរថាខ្មែរហ្នឹងដែលជាចំណែកនៃការចូលរួមប្រយោជន៍ជាតិទាំងហើយថាការងារសង្គមពីខាងយើងទៅបងបាទអកូនលីសារឿងការចូលរួមរបស់យុវជននៅក្នុងកិច្ចការងារសង្គមរឿងអីនេះតាមពិតក៏មានចែកដែរនៅក្នុងគោលនយោបាយអភិវឌ្ឍធនធានយុវជនរបស់ក្រសួងអប់រំនឹងក៏ប៉ុន្តែជាច្រើនឆ្នាំមកនេះហាក់ដូចជាធ្វើបានតែមួយចំណែកតូចទេគឺតាក់ទងទៅនឹងយុវជនដែលធ្វើកិច្ចការងារស្របទៅនឹងរដ្ឋាភិបាលឬមួយក៏ជាសេនាធិការឲ្យរដ្ឋាភិបាលឧទាហរណ៍ដូចជាយុវជនសសយករបស់លោកហ៊ុនម៉ាណីអីចឹងជាដើមគាត់ពិតជាមានឥទ្ធិពលមែននៅក្នុងកិច្ចការធ្វើកិច្ចការងាររៀបចំកម្មវិធីហ្នឹងឥឡូវនេះដល់ថ្នាក់នៅមូលដ្ឋានហ្នឹងក៏កម្មវិធីបុណ្យតាមវត្តអីហ្នឹងក៏សិតតែមានក្រុមហ្នឹងដើម្បីចាត់ចែងរៀបចំអីចឹងដែរខ្ញុំចង់ដឹងងាកមកចាប់អារម្មណ៍រឿងសកម្មភាពរបស់យុវជនមេដាធម្មជាតិនិងយុវជនសកម្មមួយចំនួនទៀតវិញថាតើរឿងដែលចាប់ចងដាក់ពន្ធនាគាររឿងផ្ដន់ទាទោសរឿងបិទសិទ្ធិមិនអោយឧទាហរណ៍មិនអោយចេញទៅក្រៅប្រទេសទៅទទួលពានរង្វាន់អីនេះបើសិនជាអោយលីស្របទៅនឹងអ្វីដែលលោកហ៊ុនម៉ាណែតប្រកាសនេះវិញថាតើរដ្ឋាភិបាលរបស់គាត់គួរធ្វើយ៉ាងម៉េចវិញចំណុចនេះបាទតែក៏ឡងមករយៈពេល74ទសវត្សរ៍ដែរគ្រប់ក្រុមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋាភិបាលរដ្ឋអំណាចនេះបានចាត់ទុកគ្រឿងសិទ្ធិមនុស្សការចូលរួមរបស់យុវជនជាពិសេសចំណងនារីធម្មជាតិគឺជាចាត់ទុកគ្រឿងសិទ្ធិមនុស្សគឺជាបទល្មើសប្រមាថដែរក្រុមរបស់យើងគឺកំពុងតែធ្វើបានចោទពីតុលាការបទល្មើសថ្មីហើយលោកចាប់ពន្ធនាគារនឹងទាំងអស់នេះបានបង្ហាញយ៉ាងច្បាស់អំពីទស្សនវិជ្ជាអតីតកាលនៃការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងត្រឡប់មកវិញថាប៉ិតវាជាឱកាសមួយដែរលោកនាយករដ្ឋមន្ត្រីថ្មីគឺលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតអាចលៀងខ្លួនពីពេលនេះទៅក៏ប៉ុន្តែអ្វីដែលយើងមើលឃើញតើដែលយើងទទួលបានពានរង្វាន់លំដាប់ថ្នាក់អន្តរជាតិនេះគឺមិនបានបើកសិតហើយក៏មិនបានបង្ហាញពីឱកាសរបស់រដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីថ្មីនេះបានចូលមកអន្តរាគមន៍ពួកយើងដែរឲ្យពួកយើងបានទៅទទួលពានការដែលឲ្យពួកយើងទៅទទួលពានគឺជាសម្ដែងរបស់កម្ពុជាទៅពិភពលោកថាប្រទេសកម្ពុជាមានយុវជនដែលសកម្មប្រទេសកម្ពុជាមានយុវជនដែលពិតជាធ្វើការចេញពីឆន្ទៈដើម្បីការពារធនធាននិងគោលរដ្ឋជាតិកន្លែងនេះគឺចេញទៅគឺជាសម្ដែងរបស់កម្ពុជាទៅថ្នាក់អន្តរជាតិតែអីដែលរដ្ឋាភិបាលក៏ដូចជាតុលាការដែលជាអាជ្ញាធរមានសមត្ថកិច្ចអត់បានជួយអន្តរាគមន៍វាបានបង្ហាញយ៉ាងច្បាស់អំពីការដែលមិនជួយអន្តរាគមន៍និងការមិនលៀងខ្លួននៃរបបចាស់របស់ខ្លួនឯងនឹងគឺរបបដឹកនាំបែបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបងចា៎បាទលីសាឆ្លៀតក្នុងឱកាសដែលលោកហ៊ុនម៉ាណែតលើកឡើងជំរុញឲ្យយុវជនធ្វើកិច្ចការងារសង្គមឲ្យបានសកម្មឯនេះតើលីសាខ្លួនឯងផ្ទាល់បករួមនឹងសកម្មជនមេដាធម្មជាតិក្រុងនឹងដាក់លិខិតស្នើសុំជួបលោកហ៊ុនម៉ាណែតដោយផ្ទាល់ហើយឲ្យគាត់អន្តរាគមន៍រឿងលិខិតស្នាមរឿងអីដើម្បីបើកផ្លូវឲ្យទៅទទួលពានរង្វាន់នេះដែរទេឬមួយក៏បើកផ្លូវឲ្យយើងធ្វើកិច្ចការងារសង្គមនឹងបរិស្ថាននឹងបានប្រសាជាងមុននឹងបានមានគម្រោងស្នើសុំជួបឬមួយក៏ប្រស័យតាក់ទងដោយផ្ទាល់ជាមួយគាត់ទេបាទមើលទៅមានភាពចាំបាច់ណាមួយដែលថាយើងត្រូវទៅជួបដោយផ្ទាល់ទេសម្លេងរបស់ពួកយើងគឺជាសម្លេងដែលយើងប្រាប់ថាក្នុងនាមជាយុវជនខ្មែរក្រោមរដ្ឋធម្មនុញ្ញខ្មែរដែលយុវជនប្រជាពលរដ្ឋមានសិទ្ធិស្នើសុំហើយរដ្ឋក៏ដូចជាអាជ្ញាធររដ្ឋគឺមានទួនាទីឆ្លើយតបដូចរឿងករណីដែលយើងធ្វើការលើបញ្ហាធនធានធម្មជាតិឧទាហរណ៍ថារឿងកោះកុងក្រាំងវិញយើងធ្វើយុទ្ធនាការតាមវិឆ្នាំរបស់បច្ចុប្បន្នបើសិនជារដ្ឋអំណាចបច្ចុប្បន្នការទទួលខុសត្រូវនឹងគោលពាក្យសន្យារបស់ខ្លួនឯងក្នុងការដាក់កោះកុងក្រៅជាឧស
ជាសមត្ថភាពនៃថាមានការឆ្លើយតបនឹងទទួលខុសត្រូវហើយខ្ញុំបានស្ដាប់សំឡេងរបស់លោកហ៊ុនម៉ាណែតដែលជាលោកនាយករដ្ឋមន្ត្រីរបស់យើងបានលើកឡើងអំពីនឹងចាត់វិធានការទៅលើអាជ្ញាធរណាដែលអត់ឆ្លើយតបជាមួយប្រជាពលរដ្ឋព្រោះនឹងគឺជារឿងសំខាន់ទាំងអស់ការមែនតើបើសុខភាពថ្មីនេះអាចធ្វើបានហើយយើងរំពឹងថាពាក្យសម្ដីដែលលោកនាយករដ្ឋមន្ត្រីថ្មីបានលើកឡើងនេះនឹងត្រូវបានអនុវត្តបន្តបកតបងព្រោះដោយសារតកឡងមកការធ្វើការរបស់យើងមិនចាំបាច់ត្រូវជួបតលទេសំឡេងរបស់យើងក៏ធំជាងមូលហើយប្រវត្តិអាចដាក់វាជាអត្តពីក្នុងការលើកឡើងមកបកស្រាយចំណងដល់ប្រជាពលរដ្ឋអីដែលខ្ញុំតែងតែចំណាំហើយនឹងកត់ចំណាំនៅក្នុងគូក្បាលរបស់ខ្ញុំក្នុងនាមជាមនុស្សម្នាក់យុវជនម្នាក់គឺខ្ញុំគិតថាមិនថាអ្នកនឹងមានសមត្ថភាពចំណេះដឹងប៉ុណ្ណាទេបើសិនជាកុហកបុគ្គលនៅជាបុគ្គលដែលកុហកគឺមិនមានប្រយោជន៍ទេអញ្ចឹងត្រឡប់មកវិញរដ្ឋថាពិបាកដូចគ្នាបើសិនជាសន្យាជាមួយប្រជាពលរដ្ឋហើយធ្វើអត់បានវាហាក់បីដូចជាកដាក់ជុំមាត់ដែលយើងជួថាយើងបោះចោលហើយយើងមកប្រើអត់បានអញ្ចឹងបងអញ្ចឹងនេះជាឱកាសដែលលោកនាយករដ្ឋមន្ត្រីថ្មីអាចធ្វើការតែខ្លួនលៀងខ្លួនពីពេលនេះហើយមិនចាំបាច់ឲ្យពួកយើងជួបតលទេស្ដាប់នៅសម្លេងពួកយើងហើយដាក់អត្តភាពពិតប្រាកដមិនមែនយកសម្លេងរបស់ពួកយើងយកទៅຕົកចោលនោះទេនេះហើយយើងដាក់អញ្ញាតធ្វើយុទ្ធនាការរាប់សិតដងឲ្យបងអញ្ចឹងយើងទាំងអស់ហ្នឹងមិនចាំបាច់ជួបតលទេបើសិនជាគាត់មានឆន្ទៈក្នុងការដោះស្រាយគឺមិនគាត់នឹងដោះស្រាយតាំងពីពេលដែលគាត់មិនទាន់ឡើងជានាយករដ្ឋមន្ត្រីបងចា៎បាទអរគុណលីសាដោយលីសាមានប្រសាសន៍ចឹងថាអ្វីដែលយើងបានធ្វើសកម្មជនបានធ្វើនឹងគឺធ្វើច្រើនណាស់ហើយហើយតាមពិតលោកហ៊ុនម៉ាណែតខ្លួនឯងក៏ជាអ្នកសកម្មដែរនៅក្នុងការប្រើប្រាស់បណ្ដាញសង្គមនោះបើថាគាត់មិនបានដឹងមិនបានលឺនឹងអានឹងបានជារឿងចម្លែកទៅវិញសកម្មភាពកន្លងមកដែលយុវជនធ្វើនឹងគឺផ្សព្វផ្សាយប្រងព្រឹត្តទៅហើយជាពិសេសនៅលើបណ្ដាញសង្គម Facebook នឹងខ្ញុំចង់សួរចំណុចចុងក្រោយមួយទៀតទេបើទុកណាជាលោកហ៊ុនម៉ាណែតប្រកាសលើកទឹកចិត្តឲ្យយុវជនធ្វើកិច្ចការងារសង្គមអីយ៉ាងណាក៏ដោយចុះយើងឃើញមានទន្ទឹមពេលហ្នឹងសេចក្តីសម្រេចនានារបស់តុលាការរបស់អាជ្ញាធរហ្នឹងគេច្រើនតែលើកឡើងថាជារឿងអនុវត្តច្បាប់នៅពេលដែលមានវិធានការណាមួយទៅលើយុវជនដែលសកម្មក្នុងរឿងបរិស្ថានឬសង្គមអីហ្នឹងតើការប្រកាសរបស់លោកហ៊ុនម៉ាណែតនៅពេលនេះបងជឿជាក់ថាមន្ត្រីថ្នាក់ក្រោមរបស់គាត់អាចនឹងអនុវត្តទៅបានទេមានន័យថាបើកផ្លូវឲ្យក្រុមយុវជននឹងអាចធ្វើកិច្ចការងាររបស់ខ្លួនស្របតាមឆន្ទៈរបស់ខ្លួនហើយជាពិសេសដោយករណីមេដាធម្មជាតិចឹងគឺពរិយអាជ្ញាច្រឹងខ្មៅនៅរាជធានីភ្នំពេញហ្នឹងតាមពិតជាកូនចៅរបស់លោកហ៊ុនម៉ាណែតទេនៅក្នុងបពាជននឹងកូនចៅរបស់លោកកើតរត់អីហ្នឹងទេតើមន្ត្រីថ្នាក់ក្រោមនឹងអាចនឹងធ្វើតាមទេឬមួយក៏ជាការដែលគ្រាន់តែនិយាយសន្យាខ្យល់អីហ្នឹងបាទតាមពិតបងខ្លួនចង់ការដែលអាចអនុវត្តទៅបានបើយើងនិយាយពីការចូលរួមរបស់យុវជនក្នុងការងារសង្គមគាត់ធ្វើទៅបានគាត់មានឆន្ទៈធ្វើដើម្បីប្រជាជាតិជាតិធំនោះប្រាប់តែអ្នកដែលជាគំរូដល់គាត់ហ្នឹងគាត់ជិតធ្វើមែនមានន័យថាមិនថាថ្នាក់ណាក្នុងក្តីមិនថាលោកអបរាណាគ្រូបង្រៀនទេបើចង់បង្រៀនបន្តឲ្យយុវជនចូលរួមក៏ដូចជាឲ្យការលើកឡើងរបស់ខ្លួនឯងពិតជាមានប្រសិទ្ធភាពពិតប្រាកដគឺតើតើខ្លួនឯងដែលមានការគោរពនូវពាក្យសច្ចៈរបស់ខ្លួនឯងជាពិសេសក្នុងជាអ្នកដឹកនាំនឹងតែម្ដងបងអញ្ចឹងបើឧទាហរណ៍ថាលោកកំពុងឲ្យគាត់ចូលរួមក្នុងការដាំដើមឈើចូលប្រហែលមួយខែដូចជាមួយខែពីរខែមុននៅប្រៃប្រិយការដែលត្រូវបានមានន័យថាប្រជាពលរដ្ឋខំដាំដើមឈើតែត្រូវបានពីក្រុមទាហាន70ហ្នឹងទៅឈូសឆាយអស់ទាំងអស់ហ្នឹងវាហាក់បីដូចជាវាអត់ឃើញពីអត្តម្លាភាពពិតប្រាកដនៃពាក្យសម្ដីដែលនិយាយចេញមកអញ្ចឹងបើសិនជាចង់ឲ្យគាត់អនុវត្តធ្វើទៅតាមអ្វីដែលអ្នកពិតជាលើកឡើងមែនកន្លែងទៅនេះគឺខ្ញុំនិយាយសម្រាប់ទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតព្រោះនោះត្រាតែលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតហ្នឹងពិតជាបានដាក់ចិត្តដាក់កាយយកពាក្យសម្ដីហ្នឹងចេញជាការអនុវត្តជាក់ស្ដែងហើយមិនមែនយកច្បាប់មកជាមានន័យថាមិនយកមិនមែនយករឿងសិទ្ធិមនុស្សដែលជាសិទ្ធិរបស់ប្រជាពលរដ្ឋហ្នឹងមកពួកជាមានន័យថាឲ្យនិយមន័យវាទៅជាបទល្មើសព្រហ្មទណ្ឌហ្នឹងទេចា៎បាទអរគុណលីសាច្រើនដែលបានឆ្លៀតពេលវេលាដ៏មមាញឹករបស់ខ្លួននៅក្នុងការផ្ដល់បទសម្ភាសន៍ដល់វិទ្យុអាស៊ីសេរីនៅពេលនេះខ្ញុំបាទសូមអរគុណលីសាហើយយើងនឹងបន្តតាមដានទៀតថាតើអ្វីដែលលោកហ៊ុនម៉ាណែតប្រកាសនៅពេលនេះពិតជាអញ្ចឹងមែនដែរឬអត់បាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាលីសាបាទហើយមន្ត្រីអង្គការសង្គមស៊ីវិលសហជីពអាណាព្យាបាលសិស្សនិងមន្ត្រីគណៈបកភ្លើងទៀនប្រមាណ200នាក់បាននាំគ្នាប្រារព្ធទិវាគ្រូបង្រៀនពិភពលោកនៅទីលានប្រជាធិបតេយ្យនៅរាជធានីភ្នំពេញបាទពួកគាត់បានទាមទារឲ្យរដ្ឋាភិបាលគិតគូរពីសេរីភាពរបស់គ្រូបង្រៀនជាពិសេសគឺការដំឡើងប្រាក់ខែឲ្យគ្រូបង្រៀនបានសមរម្យជាងពេលបច្ចុប្បន្ននេះបាទលោកនៅវណ្ណរិនរាយការណ៍ព័ត៌មាននេះជូនលោកអ្នកនាងក្នុងទិវាគ្រូបង្រៀនឆ្នាំនេះអ្នកចូលរួមខ្លះលើកបដាដែលភាកច្រើនសរសេរខ្លឹមសារទាមទារឲ្យរដ្ឋាភិបាលបើកលំហសេរីភាពរបស់គ្រូបង្រៀននិងស្នើឲ្យគ្រូបង្រៀនអាចបង្កើតសហជីពនៅក្នុងសាលាដើម្បីការពារសិទ្ធិរបស់ពួកគេប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីថ្លែងនៅក្នុងពិធីប្រារព្ធខួបទិវាគ្រូបង្រៀននៅព្រឹកថ្ងៃទី5តុលាថាសប្តាហ៍នេះសិទ្ធិសេរីភាពរបស់គ្រូបង្រៀនរួមតូចដែលធ្វើឲ្យពួកគាត់មិនអាចបញ្ចេញមតិទាមទាររដ្ឋាភិបាលដោះស្រាយទុកកង្វល់របស់គ្រូបង្រៀនបាននោះឡើយបន្ថែមពីនេះអ្នកស្រីអុកឆាយាវីទាមទារឲ្យរដ្ឋាភិបាលដំឡើងប្រាក់បៀវត្សឲ្យគ្រូបង្រៀនឲ្យបាន 1/4 នៃប្រាក់ខែតំណែងរាជដើម្បីលើកកម្ពស់ជីវភាពរបស់គ្រូបង្រៀនសិទ្ធិសេរីភាពគ្រូបង្រៀនសប្តាហ៍នេះគឺគាត់បាត់មានអ្វីដែលត្រូវនិយាយទេព្រោះអីគេបិទអ្នកដែលនិយាយបានស្រែកបានតែអ្នកណាដែលជាគណៈបកកណ្ដាលអញ្ចឹងគឺគាត់មានសិទ្ធិនិយាយហើយទោះបីតែយុវជនណាសិស្សានុសិស្សក្តីគឺគាត់មានសិទ្ធិណាស់ឲ្យតែអ្នកនឹងឯងជាមនុស្សរបស់គណៈបកប្រជាជនដូចខ្ញុំគ្រូបង្រៀនរាល់ថ្ងៃកូនសិស្សក៏ដើរសួរខ្ញុំថាខ្ញុំបរៀនម៉ោងប៉ុន្មានហើយសិស្សម្នាក់ចូលរួមអញ្ចឹងណានេះគេសង្កត់គ្រប់បែបយ៉ាងក្រៅពីការលើកបដាអ្នកចូលរួមក៏បានលើកឡើងជាមតិបង្ហាញពីទុកកង្វល់របស់ប្រជាពលរដ្ឋនិងស្នើរដ្ឋាភិបាលដោះលែងអ្នកទោសមនសិការនិងឲ្យបើកចំហសិទ្ធិសេរីភាពសម្ដែងមតិរបស់ពលរដ្ឋផងដែរ
ปุกเกก็ด่าหยาดแต่การสถาบันแปะป้อนร่วมมีดำนางขตการไล่ในโยรามันตรีดำนางกระทรวงอบรมยุวชนนังไกลาหนึ่งดำนางรอดสเพียได้แต่ตัวหยาดปีปุกกวาดในตีเลียนประเทศเทปไต่คลำซาในขนมหยาดนุร่วมมีสนาไอ้ดำล้างประคายครูบังเรียนในบ้านกบูจียงปัจจบันสนาไอ้กายลมอปรปอนอบรมไอ้สลบตามฉบับลางเวงหนึ่งสนาไอ้บังจ่อดำไล่เปรย์อินเทอร์เน็ตเจดามวิจูอาซีสไรมันไอ้แตะตรงแนะนำเปียกระทรวงอบรมยุวชนนังไกลาเนสไรคุณวิจิกาหนึ่งประเทศอังกฤษแนะนำเปียรอดทาบิบาลโลกไปบนนะดับใบสงการอธิบายจุ่มวิญญาณนิบานในลาวนุเตะในที่ไงตีปรามคายตัวละก็เป็นตายในโยรามันเตยคนมันไนท์มีนประสานในขนมพิธีประรบตีเวียครูบังเรียนจมวยมันเตยเรชกาในขนมเรชธนีพนมเป็นกาไปประทังไงตีปรามตัวละดับปัญญาหนังกายลมอประปอนอบรมบานลอประสาจึงเป๊ะปัจจบันลูกคนมันไนท์อาอังทาดับใบกายลมอปัญหาในเชียจุ่มเฮียนบงเตยเจริญในโยสลาดามีนจมไนท์ดังนั่งแจชนายประเด็นจังการเรื่องโยสลาแต่ทำไมกิดกูหายจำเรื่องจะบอกเราชมทายยังชื่อไหมผมไปยังเรื่องมันสู้ยังประบ้ายืมมนุษย์ยืมชนะมวยมนุษย์แบบนี้ปัตย์ยืมชื่อเขาอย่างนั้นก็มาสอบว่ายืมแต่ยืมตัวเขาถือดิมายืมเรื่องบ้านในยุคสลาได้ละอ้อก็ประกอบไปชีก็ดักน้องสามที่ก็จุดดินโกนจ่ายยืมรวมถึงโกนจุดใบสอบได้ตาเห็นจ่ายจุดใบสอบได้ตาเห็นคือละอ้อเฮ้ยแต่เฮ้ยบ้านสลาบอกย้อมจำในสอบเกี้ยนะไม่เอาสอบจิตบอบบังการเงี้ยเชิญเจ้าในกระไรละอ้อดำไปตื่นในกระไรนะคงน่าดำยืมสลาละอ้อตัวจียงนะสถาปนิกสมาคมครูบังเรียนกัมพูชีไอเกเรียลูกรองชนได้ช่วยรวมขนมกัมพิธีนุไดมีนประสาทาโกลยโยบายระบารถาปิบาลลูกคนมันไนท์เพื่ออบานไตลออมเมอร์ดักเมียนภายในกาเจและดำใบดอสไลประโยชน์ดอกครูบังเรียนนั่งประชีพโปรดนุ่งลอยฉันยอมจำเคยมือร้อยที่ไงนั้นเออเราทำปิบาลเพื่อการไอ้ข้าโดยการไงส่งเอาจ๊อกหรือชั่วระยะเอปีนึงไปช้างจูนประชีพโปรดจูนกรรมกรจูนครูบังเรียนผลิตเทียมแต่ช่วยลอยตะเลียกีนั่งไปชั่วตีหรือไปชามตื้นหรือเปล่าไปเศรษฐกิจเรื่องแรงจำเอาตะเกียบครับบางคนละเว้นปัจจุบันประคายครูบังเรียนปีกำเริบบัตรทำดาวดำศึกษาเมื่อจันลอกปีมวยเรียนปีสายดาวเชียงปีเรียนมวยสายเรียนขนมมวยคายมวยคายมันตรัยสังคมสิเวิลยกเคยทาประคายนี่เนื้อเมียนจำนวนเต็มตัวหนึ่งทเวอปาปอดาวจีบพิบรุ่นนี้ระบักครูบังเรียนขยมบาทในวันนั้นวิจูอาซีสไรปีรัฐนีวอชิงตันបានលោកនាងជាទីមេត្រីព័ត៌មានចុងក្រោយមួយដែលយើងទើបតែទទួលបាននៅថ្ងៃនេះគឺតកតងទៅនឹងសេចក្តីសម្រេចរបស់សាលាឧទ្ធរព្រះសីហនុនៅក្នុងសំណើសុំនៅក្រៅឃុំរបស់លោកស្រីផៅយើងនិងសកម្មជនដីធ្លីមួយរូបទៀតគឺយើងទទួលបានព័ត៌មានថាសាលាឧទ្ធរព្រះសីហនុនឹងបានសម្រេចដោះលែងសកម្មជនដីធ្លីខេត្តកោះកុងគឺលោកស្រីផៅយើងនិងលោកស្រីសេងលីនឲ្យនៅក្រៅឃុំបណ្ដោះអាសន្នហើយបាទក្រុមគ្រួសារនិងមន្ត្រីសង្គមស៊ីវិលយល់ថាការទាមទាររកដំណោះស្រាយវិវាទដីធ្លីមិនមែនជាបទល្មើសនោះទេបាទពួកគេស្នើដល់រដ្ឋាភិបាលនិងក្រសួងយុតិធធម៌ជំរុញទៅដល់តុលាការទម្លាក់ចោលការចាប់ប្រកាន់លើតំណាងសហគមន៍ទាំងអស់និងដោះស្រាយវិវាទដីធ្លីជូនពួកគាត់ឲ្យបានឆាប់រហ័សបាទសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ព័ត៌មាននេះរបស់លោកលេងម៉ាលីដូចតទៅការសម្ដែងរបស់សាឡាតោប្រសេះនុនៅថ្ងៃទី5តុលានេះគឺក្នុងពេលដែលសាឡាតោបើកសវនកម្មដេញដោលពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបាត់បរិហាកេរ្តិ៍ជាសាធារណៈលើសកម្មជនដីធ្លីខេត្តកោះកុង២រូបគឺលោកស្រីផៅយើងនិងលោកស្រីសេងលីនកូនប្រុសលោកស្រីផៅយើងគឺយុវជនហងវាសនានៅតែយល់ថាសកម្មភាពរបស់ម្ដាយនិងសហគមន៍ផ្សេងទៀតដែលតវ៉ានិងទាមទាររដ្ឋាភិបាលឲ្យស្វែងរកដំណោះស្រាយវិវាទដីធ្លីមិនមែនជាបទល្មើសនោះទេលោកស្នើដល់រដ្ឋាភិបាលនិងក្រសួងយុតិធម៌ឲ្យជំរុញដល់តុលាការឲ្យទម្លាក់ចោលបទចោទប្រកាន់លើម្ដាយនិងសហគមន៍ផ្សេងទៀតអរថាសង្ឃឹមថាគឡាការខេត្តចំណែកនោះនឹងផ្ដល់យុទ្ធសាស្ត្រឲ្យពួកគាត់ទាំងពីររូបខ្ញុំថាជាមាក់ខ្ញុំក៏ដូចជាអ៊ំសេងលីនហើយបានដែលគាត់មានសមត្ថភាពព្រមទាំងតម្លាក់របស់ចាប់ប្រកាន់គាត់ដែរយុទ្ធសាស្ត្រទាំងអស់នោះសវនការរបស់សាឡាតោប្រសេះនុនៅពេលនេះក៏ស្ថិតក្រោមការឃ្លាំមើលពីប្រជាសហគមន៍ចំនួន3មកពីស្រុកបតុមសាគរនិងស្រុកស្រែអំបិលជិត200នាក់ប្រជាសហគមន៍ក្នុងនោះក៏មានទាំងកុមារតូចៗផងនាំគ្នាឈរតម្រង់ជួរដៃកាន់បដានិងរូបថតថ្នាក់ដឹកនាំរដ្ឋាភិបាលដូចជាលោកហ៊ុនសែនជាដើមនៅខាងមុខសាឡាតោប្រសេះនុដើម្បីទាមទារតុលាការឲ្យដោះលែងសកម្មជនដីធ្លីលោកស្រីផៅយើងនិងលោកស្រីសេងលីនព្រមទាំងទម្លាក់បទចោទប្រកាន់ទាំងអស់ពីតំណាងសហគមន៍របស់ពួកគេព្រះរាជអាជ្ញានៃសាឡាតោប្រសេះនុលោកសុកហេងកាលពីថ្ងៃទី3តុលាបានកោះហៅមេធាវីនិងសកម្មជនដីធ្លីដែលកំពុងជាប់ឃុំនៅពន្ធនាគារខេត្តកោះកុងគឺលោកស្រីផៅយើងនិងលោកស្រីសេងលីនឲ្យឡើងតុលាការនៅថ្ងៃទី5តុលាដើម្បីពិភាក្សាដេញដោលពីបទញុះញង់បង្កឲ្យមានភាពពឹកពល់ធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបាត់បរិហាកេរ្តិ៍ជាសាធារណៈដែលបានប្រព្រឹត្តនៅមុខក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ក្នុងរាជធានីភ្នំពេញកាលពីចុងឆ្នាំ2019តាក់ទងនឹងបញ្ហានេះមន្ត្រីទទួលបន្ទុកសិទ្ធិមនុស្សនិងធុរកិច្ចនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាសន៍ថាលោកកោតសរសើរចំពោះការអនុគ្រោះរបស់សាឡាតោដែលបានសម្រេចដោះលែងសកម្មជនដីធ្លី២រូបគឺលោកស្រីផៅយើងនិងលោកស្រីសេងលីនឲ្យបាននៅក្រៅឃុំជាបណ្ដោះអាសន្នលោកបន្តថាការទាមទាររបស់សហគមន៍ដីធ្លីកាលពីពេលកន្លងទៅគឺជាការអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានក្នុងការស្នើសុំឲ្យមានដំណោះស្រាយក្នុងរឿងវិវាទដីធ្លី
กอดบัดใดนั้นใจซาแต่มีการลงยกโดยกรมพลจุลกามเพื่อนกรมพลไทยโดยกิจการเชิงกรมนั่นเองในจังหวัดเป็นรัฐบาลจังหวัดจะจับกอดโดยซาแต่กอดสุการเตรียมเตรียมเงินอันหนักตรายสำรวมไว้นั่นอันนั้นจะทำเงินเก็บอาจจะติดทอจึงพวกกอดจึงยำสังคมท่าตุลาการนั่งพิจารณาดับใบดอกแรงกอดใครนั่งสัญญาการเจ้าประกันต่างจองจังหวัดการปิดง่ายที่มาเผยประมูลใครใส่หาสลาทอประเซนุบานสำรับอิสกรรมชนได้ทลีแคดกอกกงเตียงประมูลเนี้ยดาวเตอร์บานเจ้าประกันปีบัดยงยงบังกอยมีเพียบบึกโบทุนทุกดอลสันติศักดิ์สังคมอันในกระคุ้มเชียบันดาสันปัตย์มีสกามชนแต่ประปีเนปนอเตอร์บานดอลเลนอันในกระคุ้มการปีเปลโนจำในสกามชนปีเนปเซนติสคือลูกไซพังยงหนึ่งลูกไซเซนลินเตอร์บานตุลาการเจ้าประกันปีบัดบอร์ฮาเกมุ่ยบัดเจ้าติสให้เตอร์บานสลาโตสำรับอันในกระคุ้มในทั้งไอตีพรามตุลานีตัวชี้ยานิกได้การคุ้มครุนสกามชนได้ทลีเตอร์บานเนกาเปียสติมนุจัดตกถ่าเจการมลบสุดสไรเพียบเชมูลฐานรบสหกุมดาลมีนใจขนุรัตทอมนุนกรมครุษาหนึ่งองค์การสังคมซิเบิลในแต่สนาอย่างติดตู้ดาวตุลาการเอาตุ่มและเจ้ากาเจ้าประกันเลือดตำนางสหกุมได้ทลีตั้งอ๋อดามใบดาวยติทอดาวปลรอดดาลอันวัดสุดสไรเพียบรบครุนประชันองการมลบมปิ้นได้ทลีขยมบาดเลงมาลีวัตถุอสิสไรวอชิงตันบอลลูนในเนียงจิตติมิตรีแต่ต้องตนึงสำนมเรื่องระบบลูกไซพางยังยังบานเนี่ยช็อกสายตุลซับแต่การก้นโปรระบบลูกไซหายคืออยู่บนชนห้องเวสนาดับเบิ้ลออฟเวสนาจมเรียบจุนลูกในเนียงมันไทม์อังปีสถานอภิประบบลูกไซพางยังในเป็นนิคชมบัตส้มจมเรียบซัวอยู่บนชนห้องเวสนาบ้านบ้านบ้องจมเรียบซัวบ้านเวสนายังโจรมออฟออสซาโตพองได้ตัวบ้านดับนังท่าไม่ได้ระบบเวสนานักตะบันสลาวโทรเซนุนักอันยันอันเนื้อคราคมหายยังช่องนักท่าตาหมกดอเป็นนี่กวาดบ้านจะเชิงปีมันตีคมแข็งไฮเรนเนอร์อันยันโทรบ้านดอกแรงกวาดปีมันตีคมแข็งไฮเรนเนอร์คือมวยก็อย่างโดยมันได้ได้บ้านบ้านบองสำหรับเป็นนี่คืออัตโนมีนกาดอกแรงกวาดเชิงปีมันตีคมแข็งคนเหนือเกียร์ขาดกองกองเตะจะได้สะสมยังกับโดยเชียร์สะสมมวยจำนวนได้กวาดจีบองโอนจีสักเงียบกับโดยเชียร์ยมจีเกาหนึ่งบ้านตัวกาคนหนึ่งนาวมาขาดกองกองหนึ่งใบจำตัวสะสมมาได้บองยมได้หนึ่งเชิงปีคนเหนือเกียร์คนแท้ดอกเป็นนี่คืออัตโนมีนกาดอลแรงกว่าหลายตัวคือไอ้หนึ่งปรับนี่หรือของไอ้จะช่างยืมช่างมือค่ะตาทางคนเดนิกี้เกณฑ์หรือช่างไอ้จะใช้หรือของการดอลแรงกันเป็นไงบัดมันติดเข็มทาบจบตามตุลาตามปัตมันเต้คือยังจบเวสนาบานตามสกัดตามดองให้คนเวสนายังมันเคยยุบเวสนาให้หนึ่งเป็นนี่เข็มสัมผัสเวสนาการปีทั้งไงสายนั่งตามตุลาหนึ่งเป็นนั่งคือเวสนาโดยที่ดกดูนะหนึ่งเป็นได้พิธีบนการบรรจุบันเด็กจุบจุ่มขณีเป็นยาเป็นในกรมภูษาปรับตัวเติร์นให้จำนายเวสนากรมภูษาก็มันบานจุบจุ่มขณีจังให้เลยนี่ยังไม่ได้หนึ่งเป็นได้ตัวบานดำนั่งทำมาได้จองดึงจองเถื่อนบานสลาวโทอนุญาตในกระคมนั่งตัวใบจิมตอนบานจริงอย่างนาก็ได้นั่งตาอารมณ์ระบบโอนนั่งได้ตึงๆรงจำเพลิงมาได้นั่งอย่างนาจะให้มันเป็นนิบัตบาดบองสำหรับยมตัวคือยมเมียนกาสบายจัดคลังเหมือนเต้นประตัวปีสลาโตบานประกาศสำหรับจะเอามาได้ยมบานเจงกีคนเหนือเกียร์ตุบใบเชียร์การประกาศนี่เชียร์การประกาศในกระคมมันดอกซ้อนกระดานใดมันได้การได้ประกาศนี่ดอลเนื้ออากาศกวาดนั่งอาจุบจุ่มกรมครูซาบอกพวกยมบาลลังเวงปีพรุ่งโดยยมคลอดตายใจหนีเย่บอกใจจะน้องตามการสังเกตเซ็งเซ็งจังคือยมมันมีหนุ่มปลาในขนมการเมกาก็เตยก็ไทยตอมเต็งจังยังเตยการมาได้ขนมเต้นหนุ่มไปกวาดนั่งจุบจุ่มครูซาปูรอดชั้นน้ำยังตายจากเมียนการจุบจุ่มตุบใบจิครูซายังอับเซอร์เมียนบาลโดยเก็บของไทยยังเมียนระดับเก็บติดตัวยังเพื่อตามระดับเก็บยังของการจุบจุ่มจังโดยซาแต่เมียนการประกาศซาครอมนี้ได้คือยังยมเมียนการผมเพิ่มให้ออกคนขนมเต้นตะเลสลาโตประตูใบจีการดอกแรงนี่เนื้อการคุมดอกซ้ำกระดอยกระดอยคนแท้ยมเนื้อแต่สิ่งคำท่าตลาดโตหนึ่งเพื่อการยังโดยเฉพาะดักประปอนตุสประปอนสกายจมูกเวสนาเฮ้ยเวสนาบัสันจีเนื้อลึกยมอาจจะต่อบ้านแต่บ่มต่อที่ยังอาจดอกเคลียนติดกับบ้านได้คือท่าลูกในนิ่งจิตมิตรได้โดยจากเชียงบ้านจมูกจุนขังดามจังหายก็โดยสกเดริกาบอกลูกเลนมาลีได้คือปอร์เมียนจองกรอยนั่นคือตัวบ้านดำนังท่าสลาวโทสมราชเอาลูกใส่พายเยอะนึกบ้านเนื้อกระคุมดอกซ้อนก็บรรใต้ตามการสะสมบอกยมมันเมนจมูกหนึ่งอยู่จนห้องเวสนาได้จิโกนปอร์บอกลูกใส่พายเยอะนึกท่ามันตอนบ้านเจนจิปุ่นตันเอกินอะไรที่ได้ซาแต่กำปองรถไอกระซ่าจังจะดามแล้วนี่ยังบ้านเคยอยู่เวสนาจิตมายมาลองที่ท้มาในเรียนในทุกกายในพนมเป็นเจยโยปอนโดยไอมาเรียนในพ้องอันจังประตูปีตัวบ้านดำนังท่ามาได้ถ้าบ้านอันยานเอาในแขวคมจังเต้เวสนาหนึ่งปอนไซน์นึกก็สกัดปีพนมเป็นเตยจูบกวาดแต่มาดองในประแสนุนั่งตึงจูบแต่มาดองดูมือก็ยังไม่บาดเวสนาแล้วนี่แต่ดองนั่งหายดูมือก็ยังไม่บาดบาดบองสำหรับย้อมคือย้อมบ้านเชงปีพนมเป็นทางเพียงตอนมันดำใบมาโจรวงความตรอทะเลมาได้ย้อมที่การเลือกตัดจัดดอกก้อนหนึ่งหมกสลาโตคนแรกในไลฟ์ประตูปีการทัวร์สาวนาคาทะเลรุกควาดรู้ใจเอาเมียนการดองแรงเคลียมๆยมบานแตะตรงตะการบองโอนหรือบองยมได้เนื้อขาดนึงได้เนื้อพนมเป็นนึงไอ้กวาดนึงทุกการมาขาด
กักกองดำใบจุกจุ่มแมงจังครับผมให้บาดเจ็บบ้อนคือกวาดบานมาดติดคลายกักกองมุนบนใต้ย่อมจะได้หนึ่งซาตันห้าจะได้ชอบเพลยังเห็นกระบะท้องเกือบเพื่อเอายมเพื่อดำน้ำมาปิดกับกองซ้ำต่อมาวิ่งอยู่ให้เป็นนี้ยังเติมแต่มาดตีลงคลายอัตตอนรอกลายสำหรับไอ้บานกำตรีบานวิศนาคุณจังสู้จำนวนยี่หมวยเตี๋ยสิ่งได้สำหรับจิตรบสสลาวโทประเสริฐนุนั้นกรอนตายสำหรับเอามาได้จิตรบวิศนาให้ในโลกใสเซนลินนั้นบ้านในกราคมมันดาอสันเตบอดเจ้านั้นคือมันตอนตุ่มเละเจ้าในหลายเตให้ตาปอนยุ่งอย่างนั้นได้จมพัวเรื่องนี้ตาวิบานพระราชจิตรทอไอคลาไฮเรนเนอร์สำหรับมาได้จิตรบวิศนาหรือมึงก็ยังดูไม่ได้ได้ปอนบ้านบ้านบองสำหรับการสำหรับนี่คืออายุท่าสำหรับครูซายังก็คือวิจิตรครับเราจะได้ความมวยได้ผลตายวิอัตตอนมีแหล่งเป็นเต็งเต็งแต่ซาแต่มาได้บอกยงอัตบานประเพณ์เพื่อข้อชิมาไปเตกอดอัตบานประเพณ์ประเพณ์เพื่อลุยคลั่งชอบหรือกอดเพื่อไว้ได้ข้อปีปัจจุบันเตให้ยังเชื่อทางการกับเชี่ยยิ้มการเพื่อได้รอดกระโดดจีดได้ระบอกคนไอ้เหม็นเชี่ยมเพื่อข้อชิมาจังบัดซันชิมเหม็นเพื่อข้อชิมาเอาไว้ได้จุดเด็ดข้อคือการเหม็นเติมแต่การดอกเลงเตคือตุ่มและบัดจับประกันหนึ่งเราเสร็จเพื่อเป็นเลยไอ้กอดไอ้กอดมีนสดหนึ่งนองตาดาฮาหรือกอดเพื่อไอ้ทำเอาไว้ได้กอดไอ้เพื่อบานคนไอ้ให้บันยังจับตุ๊กตาชีสเสร็จเพื่อเป็นเลยได้ยังกับตัวบานกับตัวใบเชี่ยปัจจุบันกวาดมันได้มาตัวใบจะปัจจุบันกวาดมีนการดอกเลนในกลายคมกันได้ใจยืนปัจจัยสบายจัดคลังมันแทนได้มีนวัดมีนกวาดในขนมครัวซ้ายจิบแซนในขนมลองเป็นบนชมบนกลางหมกมีการบัตรบัตรออกคนวิศนาชราในบ้านโจรมประดอลบัตรสัมผัสดาวิชุอสีสไลในเปิลนี้เฮียจิตไม่ดองที่ยืนกระสมอบอสาโตได้ได้เลยครัวซ่าบัตรวิศนาในบ้านจุกจุ่มขึ้นในขนมออกการพิธีบนการบันชมบันนี้เฮียยืนสังคมทัศน์ไอ้นี่ยืนหนึ่งอาจมีในลูกสไลพังยืนในพิทอลดำใบมาประดอลบัตรสัมผัสชมวิญญาจิตติทอสำหรับลูกสไลพ้องเฮียหนึ่งแต่ตรงตัวหนึ่งชมโฮบัตรลูกสไลในขนมกาบันโตต่อสู้มาเตะดำใบเรื่องใดทะเลเรื่องไอ้นี่ชีบันโตเตะชมบัตรสมออกคนหนึ่งสมชมเรียบเรียบเตี้ยบ้านเติมเติมหนุ่ยคือแต่ตรงตนึงอำเภอหังซาแต่เลรูปโลกนู่บัตรมันตรัยองการสังคมซีเวิร์ลโยลเคินทาสมัติกัจมันปีบ้ารกจนไดดอนลูเต้เพราะสั้นบางเมียนชันแต่เปิดประกอบนู่บัตรเนสัยโสชีวีฮริกาปอร์มินิจุนโลกแนนเนียงเนี่ยจุ่มเลี้ยงคางกะศิกรรมลูกนี่นะออกสังคมกันแต่ครั้งสลบเปิดได้อัญญาท้ออ่างท้ามันตัวบ้านดมร้อยเอาไว้แต่งอ๋อปีกาเสือบังเกตดับไม่รกมกกรมจุนไดดอนได้วีประหาโลกาปีจัดมวยขายมุนลูกนี่นะปราบวิชูอาซีสไรในทางไงติดพร้อมขายตุลาท้าក្រោយពីដាក់ពាក្យប្តឹងទៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ព្រែកប្រាខណ្ឌច្បារអំពើដើម្បីឲ្យជួយរកជនដៃដល់ដែលវាយប្រហាររូបលោកនិងប្រពន្ធរបស់លោកមកដល់ពេលនេះសមត្ថកិច្ចមិនបានផ្តល់តម្រុយអ្វីមកឲ្យលោកឲ្យមានក្តីសង្ឃឹមនោះឡើយហើយខាងខ្ញុំក៏មិនបានទៅតាមបានរឿងក្តីនឹងបន្តខ្ញុំអត់បានទៅផ្ទាល់ទៅកាន់កន្លែងដែលយើងដាក់ពាក្យប្តឹងនៅប៉ុស្តិ៍រដ្ឋបាលព្រែកប្រាហើយក៏ស្ងាត់អញ្ចឹងទៅខ្ញុំគិតខ្លួនឯងថាខ្ញុំមិនរំពឹងគិតថានឹងវាមានទិដ្ឋភាពទេអញ្ចឹងហើយបានខ្ញុំខ្ជិលខាតពេលពីព្រោះតាំងពីថ្ងៃកើតហេតុដល់ពេលនេះមិនមាន progress ឬក៏ update អីពីខាងអាជ្ញាធរយើងដឹងបន្តិចសោះកាលពីថ្ងៃទី12ខែកញ្ញាជនមិនស្គាល់មុខមួយក្រុមស្លៀកពាក់ខ្មៅមានពាក់មួកឃ្លុបបិទមុខជិតដៃកាន់ដំបងដែកសម្រុកវាសន្ធាប់លើក្បាលលោកនីណាឲ្យបែកក្បាលជាច្រើនកន្លែងឈាមស្រោចខ្លួននិងសន្លប់នៅនឹងកន្លែងលោកនីណារបួសធ្ងន់នៅលើក្បាលចំនួន5កន្លែងនិងរបួសដាច់ចិញ្ចើមរួមទាំងនៅលើដៃនិងជើងដែលត្រូវដេកអស់ជាង30ថ្ងៃនិងត្រូវសម្រាកព្យាបាលនៅក្នុងមន្ទីរពេទ្យអស់រយៈពេល7សប្តាហ៍ជុំវិញបញ្ហានេះវិទ្យុអាស៊ីសេរីមិនអាចសុំការបកស្រាយពីនាយកប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ព្រៃប្រាលោកស្វាយតារានិងស្នងការនគរបាលរាជធានីភ្នំពេញលោកជួននរិនបានទេគិតមកដល់ពេលនេះសកម្មជនសង្គមនិងនយោបាយជាង50នាក់ហើយដែលរងការលួចវាយប្រហារដែលភាគច្រើនគឺជាការប៉ុនប៉ងវាយសម្លាប់តាមរយៈទម្រង់រូបភាពនៃអំពើហិង្សាដោយការជិះម៉ូតូវាយពីក្រោយការស្ទាក់វាយនឹងដំបងកាប់នឹងកាំបិតគប់និងវាយនឹងដុំថ្មការវាយទាត់ធាក់ផ្ដួលម៉ូតូនិងបើករថយន្តបុកជាដើមក្នុងករណីហ ংস ាទាំងនោះសមត្ថកិច្ចពុំដែររកឃើញជនដៃដល់ឡើយជាមួយគ្នានេះសកម្មជនគណៈបកភ្លើងទៀននៅរាជធានីភ្នំពេញដែលរងការវាយប្រហារពីជនមិនស្គាល់មកកាលពីខែមេសានឹងបានរបួសធ្ងន់សម្រាប់នៅមន្ទីរពេទ្យស្រដៀងនឹងលោកនីណាដែរគឺលោកថនចន្ទាលើកឡើងថាលោកពុំទទួលបានយុត្តិធម៌នៅឡើយទេបើទោះបីករណីអំពើហ ংস ាលើរូបលោកកើតឡើងចិត្តកន្លះឆ្នាំទៅហើយក្តីអូនិយាយទៅនៅតែស្ងាត់រហូតហ្នឹងអូននៅរយៈពេល5ខែជាងកន្លងមកហ្នឹងគឺវាអត់មានទួលលទ្ធផលពីកពួនអីបានមិនតិចសោះព្រោះវានិយាយទៅដឹងស្រាប់យើងប្រឈមការគ្រោះថ្នាក់ហ្នឹងគេមិនដែលរកហេតុផលឲ្យយើងរកជន់ដៃដល់ឲ្យយើងទេដឹងស្រាប់ហើយជន់ផ្ដាច់ការវាមិនទុកយើងសម្រាប់អ្នកវិជាធិបតីជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាលើកឡើងថាតាមពិតសមត្ថកិច្ចហាក់មានសមត្ថភាពខ្ពស់ក្នុងការស្វែងរកជនល្មើសពីព្រោះកន្លងមកគេសង្កេតឃើញថាពេលខ្លះសមត្ថកិច្ចប្រាប់ពេលមិនដល់មួយថ្ងៃឡើយគឺអាចរកឃើញនិងចាប់បានក្រុមសកម្មជននយោបាយនិងសកម្មជនសង្គមមួយចំនួនដែលរដ្ឋាភិបាលចោទប្រកាន់ថាជាអ្នកញុះញង់បង្កឲ្យមានភាពវឹកវរនៅក្នុងសង្គមប៉ុន្តែលោកថាចំពោះករណីនៃក្រុមជនមិនស្គាល់មុខដែលវាយប្រហារលើសកម្មជននយោបាយនិងសកម្មជនសង្គមរាប់សិបនាក់ទាំងកណ្ដាលថ្ងៃនៅតាមទីសាធារណៈរួមទាំងថតជាប់នៅក្នុងកាមេរ៉ាសុវត្ថិភាពបែរជាសមត្ថកិច្ចមិនអាចរកឃើញក្រុមជនដែលដល់ទាំងនោះដើម្បីមកអនុវត្តច្បាប់
ប៉ុន្តែយើងដាក់ចំនួនថាហេតុអីបានរឿងតាមតែ supply កាលណីសមត្ថកិច្ចមិនអាចរកជនប្រព្រឹត្តឬក៏ជនដៃដល់មួយយកមកផ្ដល់ទីតូបានអានេះគឺតែធ្វើឲ្យមហាជនមានចងល់និងដាក់មន្ទិលសង្ស័យជាច្រើនទៅលើសមត្ថកិច្ចទៅលើសមត្ថភាពផងទៅលើទស្សនវិជ្ជាពាក់ព័ន្ធទៅនឹងកត្តាផ្សេងៗពិសេសអាចធ្វើឲ្យមានមហាជនមន្ទិលសង្ស័យថាវាអាចជាប់ពាក់ព័ន្ធទៅនឹងរឿងនយោបាយទៅនឹងអីផងចឹងជាដើមមន្ត្រីសង្គមស៊ីវិលទទូចឲ្យសមត្ថកិច្ចគួរតែរកឲ្យឃើញក្រុមជនដៃដល់ដើម្បីបង្ហាញការពិតថាតើករណីវាយប្រហារទាំងនោះកើតឡើងដោយសារតែគំនុំឬដោយសារកត្តានយោបាយដើម្បីកុំឲ្យពលរដ្ឋមានមន្ទិលសង្ស័យនិងមានការភ័យខ្លាចនេះខ្ញុំសកជីវីវិទ្យុអាស៊ីសេរីទីរដ្ឋធានី Washingtonបាទលោកនាងជាទីមេត្រីលោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតបានជំរុញទៅសិស្សតាមសាលានានាឬមួយក៏យុវជនគួរតែនាំគ្នាចូលរួមធ្វើកិច្ចការងារសង្គមឲ្យបានសកម្មបាទបើទោះបីជាលោកហ៊ុនម៉ាណែតអះអាងបែបនេះក្តីក៏សកម្មជនបរិស្ថាននិងសង្គមដែលកំពុងបំពេញការងារយ៉ាងសកម្មនោះកំពុងទទួលរងការធ្វើទុកបុកម្នេញពីសមត្ថកិច្ចនិងរងការចាប់ប្រកាន់តាមផ្លូវតុលាការជាបន្តបន្ទាប់ពីព្រោះតែភាពសកម្មរបស់ពួកគេនៅក្នុងការបំពេញកិច្ចការងារសង្គមបាទលោកជីវិតារាយការណ៍ពីស្ដារអំពីរឿងនេះក្រុមយុវជនធ្វើការងារផ្នែកបរិស្ថាននិងសង្គមមិនសូវមានជំនឿថាការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដែលជំរុញឲ្យសិស្សសាលាឬយុវជនចូលរួមធ្វើការងារសង្គមនោះថាជាឆន្ទៈស្មោះសរពិតប្រាកដនោះទេពួកគេរិះគន់ថាប្រសិនបើរដ្ឋាភិបាលយកចិត្តទុកដាក់ឲ្យយុវជនចូលរួមបម្រើសង្គមជាតិមែននោះមិនមែនយុវជនដែលកំពុងធ្វើការងារជួយសង្គមត្រូវសមត្ថកិច្ចវាយធ្វើបាបនិងត្រូវតុលាការចាត់ប្រកាន់ចាប់ដាក់គុកនោះឡើយយុវជនចលនាមេដាធម្មជាតិកញ្ញាភួងកៅរស្មីប្រាវវិទ្យុអាស៊ីសេរីថាកញ្ញាត្រៃអពេលឃើញនាយករដ្ឋមន្ត្រីជំរុញឲ្យសិស្សសាលាឬយុវជនចូលរួមធ្វើការងារសង្គមទោះជាយ៉ាងណាកញ្ញាសង្កេតឃើញថាសប្តាហ៍នេះសិស្សនៅតាមសាលានានាចាប់ពីថ្នាក់ទី7ឡើងទៅត្រូវបានជំរុញឲ្យចូលជាសមាជិករបស់សហភាពសហព័ន្ធយុវជនកម្ពុជាហៅកាត់ថាសសយកោរបស់លោកហ៊ុនម៉ាណីដែលស្ថាប័ននេះភាគច្រើនមិនបានធ្វើការងារសង្គមឲ្យស៊ីជម្រៅទេតែច្រើនធ្វើសកម្មភាពបម្រើប្រយោជន៍របស់គណបកប្រជាជនកម្ពុជាច្រើនជាងអាចជាការសំណុំពរទេដើម្បីឲ្យមានយុវជនគាត់ចូលរួមធ្វើកិច្ចការងារសង្គមច្រើនដូចអាដាមហ៊ុនម៉ាណែតគាត់ចង់ឃើញទីមួយយើងកំណត់និយមន័យនៃការធ្វើការងារសង្គមគឺមិនមែនធ្វើការងារដើម្បីគ្រប់គ្រងរដ្ឋាភិបាលឬក៏គោលនយោបាយរបស់គណបកណាមួយបានគេហៅថាធ្វើការងារសង្គមតែគួរតែបើកលំហសិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋគាត់មានការសម្រេចចិត្តពេញលេញមានសេរីភាពពេញលេញក្នុងការចូលរួមការងារសង្គមរបស់គាត់កញ្ញាភួងកែវរស្មីចង់ឃើញរដ្ឋាភិបាលលើកទឹកចិត្តដល់យុវជនធ្វើការងារសង្គមដោយយុត្តិធម៌និងកំប្រៅប្រព័ន្ធតុលាការគៀបសង្កត់ដល់យុវជនដែលធ្វើការងារត្រួតត្រងសង្គមនិងបរិស្ថានយុវជនធ្វើការងារផ្នែកបរិស្ថានលើកឡើងដូចនេះក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតថ្លែងនៅចំពោះមុខមន្ត្រីរាជការលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សក្នុងទិវាគ្រូបង្រៀនពិភពលោកនៅថ្ងៃទី5តុលាលើកទឹកចិត្តឲ្យសិស្សសាលាយកពេលទំនេរពីការសិក្សាមួយថ្ងៃឬពីរថ្ងៃក្នុងមួយសប្តាហ៍ដើម្បីចូលរួមក្នុងកិច្ចការសង្គមបដោះមនុស្សបដោះក្មេងឲ្យចេះជួយការងារសង្គមនៅសាលាមុនដំបូងតែអត់មានថវិកាយើងឲ្យគាត់រើសទៅពីណាទៅជួយធ្វើអនាម័យនៅផ្សារពីណាទៅជួយចាស់ជរាពីណាទៅជួយដាំដើមឈើបង្កើតផ្នត់គំនិតបង្កើតទម្លាប់សួរថាយើងលើកទឹកចិត្តគាត់តាមណាបន្ទុករៀនកុំឲ្យតែបន្ទុកប្រឡងទៅឲ្យបន្ទុកវិន័យនិងអរិយាប័ត្រផងប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកកើតសរាយសង្ឃឹមថាការលើកឡើងរបស់លោកហ៊ុនម៉ាណែតនៅពេលនេះគឺជាការនិយាយពាក្យពិតទោះបែបនេះក្តីលោកសង្កេតឃើញថាកន្លងទៅនៅពេលយុវជនចូលរួមធ្វើការងារសង្គមបែរជាត្រូវសមត្ថកិច្ចឬតុលាការធ្វើទុកបុកម្នេញនិងចោទប្រកាន់ចាប់ចងពួកគេទៅវិញលោកកាសរាយថាលោកមិនចង់ឃើញបែបនេះតទៅទៀតទេពេលដែលនិស្សិតយុវជនគាត់ចាប់ផ្ដើមសកម្មនៅក្នុងការចូលរួមជាមួយកិច្ចការងារសង្គមតែបែរជាទទួលបានការរឹតត្បិតហើយរហូតដល់មានការចោទប្រកាន់ជាលក្ខណៈច្បាប់ក្រំប្រំអត់តាន់រហូតដល់មានជាប់ក្តីក្តាំងគុកច្បាប់អីជាដើមដែលយើងឃើញហើយទាំងសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថានអីជាដើមដែលឲ្យតែយើងឃើញថាការនិយាយវានៅតែជាការនិយាយប៉ុន្តែវាមិនមានន័យអីទេបើសិនជាមិនមានអនុវត្តឲ្យដូចជាការដែលខ្លួនឯងនិយាយណាបាទទោះជាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតជំរុញទៅសាសាលានិងយុវជនគួរនាំគ្នាចូលរួមធ្វើការងារសង្គមឲ្យបានសកម្មបែបនេះក្តីក៏កន្លងទៅរដ្ឋាភិបាលរបស់លោកគឺលោកហ៊ុនសែនបានចោទប្រកាន់និងចាប់ខ្លួនសកម្មជនបរិស្ថាននិងសកម្មជនការងារសង្គមជាច្រើនអ្នកដាក់ពន្ធនាគារជាបន្តបន្ទាប់ហើយមកដល់សប្តាហ៍នេះពួកគេទាំងនោះត្បិតនៅក្រៅឃុំក្តីក៏តុលាការមិនទាន់ទម្លាក់បទចោទប្រកាន់លើពួកគេនោះនៅឡើយទេចំណែករដ្ឋាភិបាលលោកហ៊ុនម៉ាណែតក៏មិនទាន់បើកសិទ្ធិទូលំទូលាយឲ្យយុវជនចូលរួមការងារសង្គមនោះដែរករណីជាក់ស្ដែងតុលាការក្រុងភ្នំពេញមិនអនុញ្ញាតឲ្យយុវជនចលនាមេដាធម្មជាតិ3នាក់ដែលជាប់បម្រាមតុលាការចាក់ចេញពីប្រទេសកម្ពុជាទៅទទួលពានរង្វាន់អ្នកការពារសិទ្ធិមនុស្សនិងបរិស្ថានកម្រិតអន្តរជាតិនៅប្រទេសស៊ុយអែតនៅក្នុងខែវិច្ឆិកាខាងមុខនេះទេខ្ញុំជីវិតាអាស៊ីសេរីកម្មជននយោបាយដែលកំពុងជាប់ឃុំនេះវិញគឺថាពួកគាត់មួយចំនួនដែលកំពុងតែជាប់ឃុំនឹងសកម្មជនដែលបានរត់ភៀសខ្លួនទៅក្រៅប្រទេសនោះនាំគ្នាបង្ហាញអារម្មណ៍នឹកក្រុមគ្រួសារនិងមាតុប្រទេសនៅក្នុងឱកាសពិធីបុណ្យកាន់បិណ្ឌនឹងជុំបិណ្ឌនេះពួកគាត់នៅតែទទូចស្នើសុំឲ្យរដ្ឋាភិបាលថ្មីដោះស្រាយចំនួននយោបាយនិងផ្សះផ្សាជាតិដើម្បីផ្ដល់សេរីភាពឲ្យពួកគាត់បានរស់នៅជួបជុំក្រុមគ្រួសារឡើងវិញបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍ពីស្ដារអំពីរឿងនេះរបស់លោកថាថៃដូចតទៅ
មន្ត្រីនិងសកម្មជនគណៈបកជំទាស់រាប់សិបនាក់ដែលបានរងគ្រោះរស់នៅប្រត់ប្រាសនៃរះក្រុមគ្រូសានិងមានតុប្រទេសដោយសាររដ្ឋាភិបាលចំនួនមុនដឹកនាំដោយលោកហ៊ុនសែនចាប់ដាក់ពន្ធនាគារនិងនីតិរដ្ឋក្រុមហេតុផលនយោបាយនោះស្នើសុំឲ្យរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនម៉ាណែតដោះលែងអ្នកទោសនយោបាយនិងបើកឱកាសឲ្យអ្នកភៀសខ្លួនវិលទៅជួបជុំក្រុមគ្រូសាឡើងវិញដើម្បីឈានទៅរកការផ្សះផ្សាជាតិនិងបង្រួបបង្រួមជាតិក្នុងឱកាសបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌសកម្មជនគណៈបកភ្លើងទៀនដែលកំពុងភៀសខ្លួននៅប្រទេសថៃលោកផនផាណាខ្លែងថាក្នុងរដូវបុណ្យភ្ជុំបិណ្ឌនេះលោកមានអារម្មណ៍ស្រងេះស្រងោចខ្លាចផ្សាតែមិនអាចវិលចូលប្រទេសកម្ពុជាដើម្បីជួបជុំញាតិមិត្តបងប្អូនបានដោយសារតែរដ្ឋាភិបាលតាមធ្វើទឹកបុកម្នាញ់លោកដោយគ្រាន់តែលោកចង់ឲ្យកម្ពុជាមានលទ្ធិប្រជាធិបតេយ្យនិងធ្វើសកម្មភាពនយោបាយស្របតាមរដ្ឋធម្មនុញ្ញលោកហ៊ុនម៉ាណែតគួរតែមានភាពក្លាហានដើម្បីបង្រួបបង្រួមជាតិដើម្បីឲ្យខ្មែរគ្រប់មនីការហ្នឹងអាចរស់នៅក្នុងស្រុកបានហើយបើកទំព័រថ្មីធ្វើនយោបាយបង្រួបបង្រួមជាតិដើម្បីដោះស្រាយបញ្ហាជាតិជាពិសេសយើងឃើញហើយបច្ចុប្បន្ននេះសេដ្ឋកិច្ចនៅស្រុកខ្មែរគឺធ្លាក់ចុះមែនទែនស្រដៀងគ្នានេះប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញលោកម៉នផាឡាដែលបានរស់នៅភៀសខ្លួនក្នុងប្រទេសម៉ាឡេស៊ីរយៈពេល7ឆ្នាំហើយនោះរៀបរាប់ថាដោយសារតែរដ្ឋាភិបាលតាមធ្វើទុកបុកម្នេញផ្នែកនយោបាយនេះលោកមិនបានរីករាយជួបជុំធ្វើបុណ្យទានជាមួយឪពុកម្ដាយនិងញាតិមិត្តដោយប្រដ្ឋខ្មែរផ្សេងទៀតនោះទេបើសិនជាការដឹកនាំដែលមានឆន្ទៈដោះស្រាយបញ្ហាជាតិប្រកបដើម្បីឲ្យមានការឯកភាពជាតិនយោបាយជាពិសេសរដ្ឋាភិបាលដែលកាលថ្មីគួរតែពិចារណាដើម្បីឲ្យជាតិយើងរីកចម្រើនប្រកបដើម្បីឲ្យខ្មែរយើងមានការឯកភាពគ្នាឈានទៅរកការអភិវឌ្ឍជាតិហើយជានាបាននៅការជឿនលឿននៃសេដ្ឋកិច្ចជាតិពេញលេញដូចប្រទេសជិតខាងក្រៅពីសកម្មជនដែលរត់ភៀសខ្លួននេះក្រុមគ្រូសាសកម្មជនជាច្រើនអ្នកទៀតដែលកំពុងជាប់ពន្ធនាគារក្នុងប្រទេសកម្ពុជាពួកគាត់ក៏គ្មានវាសនាបានជួបជុំគ្នាក្នុងឱកាសបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះដែរប្រពន្ធសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំលោកកកកុម្ភាគឺលោកស្រីព្រំចន្ទថាថ្លែងថារយៈពេល74ឆ្នាំហើយដែលប្តីរបស់លោកស្រីជាប់ឃុំទាំងគ្មានកំហុសនិងមិនបានជួបជុំគ្នាក្នុងរដូវបុណ្យទានលោកស្រីសោកស្ដាយដែលរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជារើសអើងនិងគំគួននយោបាយគណៈដែលពុបពាក់បរោះខ្មែរបង្កើតបនភ្ជុំបិណ្ឌនេះឡើងដើម្បីពង្រឹងសាមគ្គីគ្នានឹងការផ្សះផ្សាជាតិខ្ញុំសង្ឃឹមថាអាដាមមិនណែក៏មានក្រុមគ្រួសារក៏ចង់ជួបជុំគ្រួសារពេលដែលលោកលើកកូនពោពេលដែលលោកខែជាលោកអញ្ជើញទៅណាដើរទៅសងសួរថាតើពួកខ្ញុំចង់បានអីចិត្តអត់ជុំគ្រួសារដូចគ្រួសារអស់លោកដែរជាងខ្ញុំមានការជួយចាត់យ៉ាងខ្លាំងដែលគ្រួសារខ្ញុំចាប់ពន្ធនាគារគាត់ចាស់ហើយ57ឆ្នាំហើយហើយកូនពងខ្ញុំសួររកប៉ារាល់ថ្ងៃហើយកូនដែលអត់ឪពុកដែលខ្វះភាពកក់ក្ដៅសួរថាបែបម៉េចអញ្ចឹងខ្ញុំចង់បានក្រុមគ្រួសារកក់ក្ដៅលោកដែរទោះជាអត់ CBC ឲ្យតែបានជុំគ្នាគឺសប្បាយចិត្តមែនទែនចា៎ជុំវិញរឿងនេះវិទ្យុអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាបានទេទោះជាយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតថ្លែងនៅចំពោះមុខពលរដ្ឋខ្មែរនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកកាលពីថ្ងៃទី23កញ្ញាថាពលរដ្ឋខ្មែរជាច្រើនចំនួនមកហើយបានរងទុក្ខវេទនានិងបានបង្ខំចិត្តនិរទេសខ្លួនចេញពីប្រទេសកំណើតព្រោះតែចំនួនដណ្ដើមអំណាចនិងការបែកបាក់ជាតិក៏ប៉ុន្តែលោកហ៊ុនម៉ាណែតមិនបានបង្ហាញគោលនយោបាយណាមួយដើម្បីឲ្យប្រជាពលរដ្ឋខ្មែរគ្រប់និន្នាការនយោបាយអាចរស់នៅដោយសុខដុមរមនាជាមួយគ្នាឡើយហើយអង្គមីងបងប្អូនដឹងហើយខ្ញុំចាំកាលពីប៉ែជាងទៅស្រុកយើងអត់បានទេព្រោះប្រទេសយើងបែកយើងនៅកាលនោះសង្គ្រាមត្រជាក់ទៅអ្នកខ្លះបានទៅក្រុមតថៃដឹងតែអត់មើលបញ្ចូលអត់ចុះអត់មានកប៉ាល់ហោះរត់ត្រង់ដោយរាល់ថ្ងៃនេះទេពិបាកណាស់ចឹងយើងកុំឲ្យប្រទេសយើងថយក្រោយកែសម្រួលប្រកួតប្រជែងគ្នាដើម្បីបម្រើប្រជាជន5ឆ្នាំម្ដងប្រជាជនវាយតម្លៃថាតើពីណាគួរតែផ្ដោតពងឲ្យដឹកនាំតទៅទៀតផ្ទុយពីការលើកឡើងរបស់លោកហ៊ុនម៉ាណែតនេះបើទោះបីជាកម្ពុជាគ្មានសង្គ្រាមបាញ់ប្រហារគ្នាក្តីក៏សប្តាហ៍មានប្រជាពលរដ្ឋខ្មែរជាច្រើនដែលហ៊ាននិយាយរិះគន់រដ្ឋាភិបាលកំពុងរស់នៅភៀសខ្លួនយ៉ាងលំបាកក្នុងប្រទេសថៃប្រទេសម៉ាឡេស៊ីនិងប្រទេសហ្វីលីពីនបច្ចុប្បន្ននេះអ្នកភៀសខ្លួនទាំងនោះមានយ៉ាងហោចណាស់200នាក់ដោយភាគច្រើនជាសកម្មជនគណបកប្រឆាំងសកម្មជនសង្គមនិងសកម្មជនសិទ្ធិមនុស្សព្រមទាំងអ្នកសារព័ត៌មានការរត់គេចរបស់ពួកគេនេះគឺដោយសារអាជ្ញាធរក្រុងភ្នំពេញបានតាមធ្វើទុកបុកម្នេញតាមរយៈការបង្ខំពួកគេឲ្យចុះចូលជាមួយនឹងគណបកកណ្ដាលអំណាចការប្រព្រឹត្តប្រព័ន្ធតុលាការក្នុងការតាមចាប់ចងនិងមានករណីជនបាត់មុខប្រាំអំពើហិង្សាលោកវេយប្រហារលើរាងកាយបើកម៉ូតូដេញបុកឬធាក់ម៉ូតូផ្ដួលគប់នឹងដុំថ្មឲ្យរងរបួសធ្ងន់ជាដើមគិតមកទល់ពេលនេះមានសកម្មជនប្រមាណ70នាក់កំពុងជាប់ឃុំក្រុមហេតុផលនយោបាយនិងមានសកម្មជនសង្គមនិងសកម្មជននយោបាយមិនតិចជាង50នាក់ផ្សេងទៀតទេដែលរងរបួសធ្ងន់ពីការលោកវេយប្រហារប្រធានអង្គការសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឬហៅថាអង្គការ23ដុល្លារលោកអិនណាតមានប្រសាសន៍ថាពិធីបុណ្យភ្ជុំបិណ្ឌត្រូវបានបង្កើតឡើងក្នុងគោលបំណងឲ្យប្រជាពលរដ្ឋខ្មែរមកពីទីជិតឆ្ងាយជួបជុំគ្នាហើយពង្រឹងសាមគ្គីជាតិនិងឯកភាពជាតិដូច្នេះលោកយល់ថារដ្ឋាភិបាលថ្មីគួរតែយកឱកាសបុណ្យភ្ជុំបិណ្ឌនេះធ្វើឲ្យមានការផ្សះផ្សាជាតិនិងដោះលែងអ្នកដែលជាប់ឃុំពាក់ព័ន្ធនឹងរឿងនយោបាយនិយាយគឺការបែកបាក់នេះវាមិនមែនជាការបែកបាក់ធម្មតាទេគឺជាទូទៅគឺបែកបាក់ភាពច្រើនដោយរឿងនយោបាយហើយតកតងរឿងនយោបាយនេះវាមិនអាចនឹងដោះស្រាយបញ្ហាប្រទេសយើងបានទេហើយនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារនោះគឺចឹងដែរគេបង្កើតឡើងក៏មានការដាក់ឲ្យប្រជាជនខ្មែរនោះឲ្យរដ្ឋាភិបាលខ្មែរនោះផ្សះផ្សាជាតិអញ្ចឹងខ្ញុំគិតថាយើងគួរតែមានគោលនយោបាយដើម្បីផ្សះផ្សាជាតិជាការអបអរថាការផ្សះផ្សាជាតិនេះក៏ជាការចង់បានរបស់សហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកឬក៏ប្រទេសប្រទេសជាតិទីទៀតដែលគេចង់ឃើញលោកអិនណាតបន្តថាប្រសិនបើរដ្ឋាភិបាលថ្មីមិនដោះលែងសកម្មជនដែលជាប់ឃុំនិងបើកឱកាសឲ្យអ្នកភៀសខ្លួននយោបាយអាចវិលទៅជួបជុំក្រុមគ្រួសារឡើងវិញបានទេនឹងធ្វើឲ្យអំពើអយុត្តិធម៌សង្គមនិងការបែកបាក់ជាតិកាន់តែរីកធំហើយរុញឲ្យកម្ពុជាក្លាយជាប្រទេសឯកោនិងការរាំងខ្ទប់សេដ្ឋកិច្ចពីប្រទេសប្រជាធិបតេយ្យធំៗជាដើម
ตัวจริงยังนะประเทศองค์การมาภายใบตุลารุปนี่ยุทธาประชาชนบารัฐปิบาลกัมพูชีทวีมีการภาษาจีนหนึ่งมึงรุปมึงรวมเช็ดบ้านนุรัฐปิบาลก่อจำเน็งไฮปอร์ตก็ตัวบ้านพอประโยชน์ได้ขยมท่าไทยพิธีกรเมลเบิร์น